នេះពាក់មីយំសឹងមិនចាញ់ទៅលេងអឺរ៉ុបលើកដំបូងជួបរឿងស្មានមិនដល់ចោលលួចកាបូបបាត់ប៉ាសពតច្រើនថ្ងៃមកហើយដែលតារាកំ្លែងនេះពាក់មីបានលៀនអ្នកគ្រប់គ្រងកម្ពុជាទៅដើរលេងកំសាន្តនៅលើទឹកដីប៉ែកអឺរ៉ុបចាខាងអឺរ៉ុបដោយលោកបានចាថតវីដេអូប្រាប់ពីបទពិសោធន៍នានាក៏ដូចជាទិដ្ឋភាពផ្សេងៗដែលលោកបានជួបប្រទះនៅប្រទេសទាំងនោះដើម្បីចែកជូនអ្នកគ្រប់គ្រងកម្ពុជាបានទស្សនា ដែលឡាយនៅក្នុងវីដេអូមួយដែលនេះពាក់មីបានបង្ហោះនៅថ្ងៃទី31ខែកក្កដាឆ្នាំ2021បានធ្វើឲ្យមហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយលោកបានចាត្រូវបានចោលលួចកាបូបនៅចារូសែលចាប្រទេសបេសិកដែលក្នុងនោះមានកុំព្យូទ័រអាយផេតនិងសម្ភារៈសំខាន់មួយចំនួនជាពិសេសគឺលិខិតឆ្លងដែនចាំបិទភ័ក្ររបស់លោកក៏នៅក្នុងកាបូបដែលចោលបានលួចទៅដែរ ក្រោយជួបហេតុការណ៍នឹងស្មានមិនដល់មួយនេះនាយពាក់មីនឹងក្រុមចាសំដៅនឹងមិត្តភ័ក្រទាំងអស់ក៏បានរុះរាន់ទៅដាក់ពាក្យចាប់ដឹងនៅប៉ុស្តិ៍ពលិសហើយពួកគេក៏បានបន្តទៅកាន់ស្ថានទូតប្រទេសកម្ពុជាដែលស្ថិតនៅប្រទេសបែលសិកចាដើម្បីជួយដោះស្រាយចុងក្រោយស្ថានទូតកម្ពុជាក៏បានរៀបចំឯកសារសំខាន់ៗផ្សេងដើម្បីអាចឆ្លងដែនបានចំនួនឲ្យលិខិតឆ្លងដែនដែលបាត់នោះ អ្នកពាក់មីបានដឹងថាក្រោយចោលលួចកាបូបបាត់សម្ភារៈនិងប៉ាសពតខ្ញុំបានមកស្ថានទូតកម្ពុជាប្រចាំនៅទីក្រុងប្រូសែលប្រទេសបែលសិកគាត់បានជួយរៀបចំឯកសារឲ្យខ្ញុំជំនួសប៉ាសពតដែលត្រូវបានចោលលួចបាត់ដើម្បីធ្វើដំណើរឆ្លងប្រទេសផ្សេងៗបានបន្តទៀត